ដែលស្នើសុំឲ្យប្រធានាធិបតីកូរ៉េខាងជើងលោកគីមចុងអ៊ុនបានអះអាងថាកូរ៉េខាងជើងត្រូវត្រៀមខ្លួនដោះស្រាយជាមួយសហរដ្ឋអាមេរិកទាំងតាមផ្លូវចរចានិងការប្រជុំមុខដាក់គ្នានេះបាទតាមប្រព័ន្ធផ្សព្វផ្សាយរដ្ឋកូរ៉េខាងជើងដកស្រង់ចេញផ្សាយដោយទីភ្នាក់ងារព័ត៌មាន AFP ដែលថ្ងៃសុក្រទី18ខែមិថុនាឆ្នាំ2021មេដឹកនាំកូរ៉េខាងជើងលោកគីមចុងអ៊ុនបាននិយាយថាប្រទេសរបស់លោកចាំបាច់ត្រូវតែត្រៀមខ្លួនសម្រាប់កិច្ចចរចានិងការប្រជុំមុខដាក់គ្នាជាមួយសហរដ្ឋអាមេរិកក្រោមការដឹកនាំរបស់លោកប្រធានាធិបតីโจបៃដិននេះបាទតាមប្រព័ន្ធផ្សព្វផ្សាយរដ្ឋកូរ៉េខាងជើងដកស្រង់ចេញផ្សាយដោយទីភ្នាក់ងារព័ត៌មាន AFP នៅថ្ងៃសុក្រទី18ខែមិថុនាឆ្នាំ2021លោកគីមចុងអ៊ុនធ្វើការកត់សម្គាល់ខាងលើកំឡុងដឹកនាំកិច្ចប្រជុំពេញអង្គនៃគណៈកម្មាធិការមជ្ឈិមបកពលកកូរ៉េនៅថ្ងៃប្រហស្សសប្តាហ៍នេះ លោកគីមបានសង្កត់ធ្ងន់នេះឱកាសនោះដូចនេះថាកូរ៉េខាងជើងចាំបាច់ត្រូវការត្រៀមខ្លួនដោះស្រាយជាមួយអាមេរិកទាំងតាមផ្លូវចរចានិងការប្រជុំមុខដាក់គ្នាដើម្បីការពារកិត្តិយសជាតិនិងធានាឲ្យបាននូវបរិយាកាសសន្តិភាពបាទតាមប្រព័ន្ធផ្សព្វផ្សាយរដ្ឋកូរ៉េខាងជើង KCNA លោកគីមក៏បានបង្ហើបទ្រុទ្រោះពីយុទ្ធសាស្ត្ររបស់លោកពាក់ព័ន្ធនឹងទំនាក់ទំនងជាមួយសហរដ្ឋអាមេរិកព្រមទាំងគោលនយោបាយប្រជុំមុខនឹងរដ្ឋបាលលោកបៃដិនផងដែរ កម្មវិធីនេះឧបត្ថម្ភដោយ Food Panda ដឹកជញ្ជូនលើពីអាហារ